ស្វាគមន៍អ្នកនរអគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំមកបង្រៀនបងប្អូនអរគ្នារបៀបធ្វើ Green Screen បែបនេះជាមួយនឹងកម្មវិធី CapCut នៅលើកុំព្យូទ័របងប្អូនអរគ្នាអញ្ចឹងចង់នឹងថាខ្ញុំធ្វើម៉េចឥឡូវយើងទៅទស្សនាទាំងអស់គ្នាអូខេអ្នកនរអគ្នាឥឡូវយើងចូលមកកាន់កុំព្យូទ័រមកបន្តមកយើងធ្វើការបើកកម្មវិធី CapCut បងប្អូនអរគ្នាអូខេបន្តមកយើងចុច New បច្ចេកនេះមកបងប្អូនអរគ្នាអញ្ចឹងយើងអត់មាន Green Screen ទេបងប្អូនអរគ្នាឥឡូវយើងចូលមកយករូបភាពខ្ញុំសិនអូខេខ្ញុំ open ប៉ុន្តែខ្ញុំខ្វះមួយបងប្អូនអរគ្នាគឺខ្ញុំខ្វះ green screen អញ្ចឹងយើងធ្វើការបើកជ្រុងមកបងប្អូនអរគ្នាយើងអាចទៅ download នៅ Google បានខ្ញុំវាយពាក្យថា green screen នេះបងប្អូនអរគ្នាអញ្ចឹងយើងចុចពាក្យខ្លែងរូបភាពឬក៏ image មកអញ្ចឹង green screen យើងយកមួយណាក៏បានដែរអញ្ចឹងយើងចង់បានប្រភេទទៅតឹងបែបនេះបងប្អូនអរគ្នាយើងយក green screen នៅតែ mod អញ្ចឹងណាតោះមកបងប្អូនអរគ្នាធ្វើការទាញដាក់នៅលើ desktop យើងសិនមកអូខេហើយបន្តមកបងប្អូនអរគ្នាទីមកដាក់នៅក្នុង CapCut វិញអញ្ចឹងណាអូខេអញ្ចឹងយើងតម្លាក់ Green Screen មុនគេមកអញ្ចឹងវីដេអូជាទូទៅខ្ញុំដាក់ថា9វិនាទីឬក៏5វិនាទីអញ្ចឹងណាឥឡូវខ្ញុំដាក់4កន្លះបន្តមកខ្ញុំតាម background នេះចូលស្រួយហើយយើងទាញនេះមកហើយបើសិនវាយ៉ាងវែងទៀតទៅនឹងចាំយើងបន្ថយតាមខ្លួនអូខេបន្តមកទៅនេះយើងព្រមវាទូចមកបងប្អូនអរគ្នាយើងដាក់ប៉ុណ្្នឹងមកអូខេបន្តមកខ្ញុំធ្វើការដាក់រូបខ្ញុំអញ្ចឹងអារូបនេះខ្ញុំបានឌីហ្សាញនៅក្នុង Photoshop ហើយបងប្អូនអរគ្នាអញ្ចឹងបើសិនបងប្អូនអរគ្នាអត់ទាន់មានទេបងប្អូនអរគ្នាឌីហ្សាញខ្លួនឯងទៅហើយរូបក៏អាចឌីហ្សាញតាមទូរស័ព្ទក៏បានដែរបងប្អូនអរគ្នាអូខេបងប្អូនអរគ្នាអញ្ចឹងយើងដាក់ប៉ុណ្្នឹងមកបន្តមកទៀតបងប្អូនអរគ្នាគួរតែដាក់ animation វាមកអញ្ចឹងនេះយើងយ៉ាងដាក់វាមុខតិចមកបងប្អូនអរគ្នាវាយឺតបន្តិចអូខេបន្តមកយើងដាក់ animation វាយើងចុចរូបដែលយើងចង់ដាក់មកបន្តមកបងប្អូនអរគ្នាចុចខ្លាំង animation នេះបន្តមកបងប្អូនអរគ្នាយក in អញ្ចឹងខ្ញុំដាក់យក begin យកចេញ begin ទៅបងប្អូនអរគ្នាអូខេដាក់ប៉ុណ្្នឹងបន្តមកខ្ញុំចុចនៅលើរូបផងខ្ញុំបន្តមកខ្ញុំដាក់ពីខាងស្ដាំមកឆ្វេងវិញនេះបងប្អូននេះគឺដាក់បែបហ្នឹងអូខេបន្តមកទៀតខ្ញុំមកស្រ័យកំក្រួយលើយើង play សិនមកបងប្អូននេះ4វិនាទីនឹងវាយូរឬក៏អត់ចឹងអញ្ចឹងថាវីដេអូនឹងវារៀងយូរអញ្ចឹងយើងថយវាមកបងប្អូនអរគ្នាយកប៉ុណ្នេះបន្តមកខ្ញុំចុចនៅលើខាងក្រោយ background ពណ៌សនោះបន្តមកយើងចុច out វិញបងប្អូនអរគ្នាមិនន័យតែវាផ្ទុយគ្នាបងប្អូនអរគ្នានេះឥឡូវខ្ញុំយកពីកណ្ដាលចូលទៅស្ដាំវិញបងប្អូននេះអូខេបន្តមកខ្ញុំខាងលើនេះគឺដាក់ដូចគ្នាចឹងបងប្អូននេះនេះខ្ញុំដាក់ចឹងបងប្អូននេះខ្ញុំសាក់ play សាក់ថ្មីមកអូខេខ្ញុំដាក់បែបហ្នឹងតបមកទៀតsubscribe បងប្អូនឲ្យទីមកដាក់មកអូខេប៉ុណ្្នឹងយើងទីយកស្មើគ្នាមក subscribe ប៉ុណ្្នឹងយើងសរេវាឲ្យមកសំរុំមកបងប្អូនអរគ្នាខ្ញុំយកប៉ុណ្នេះបន្តមកទៀតយើងដាក់ animation វាបងប្អូនអរគ្នាដាក់ដូចមិញអញ្ចឹងតែយើងស៊ីសងលើយើងខ្លួនឯងចង់បាន animation បែបមិញខ្ញុំយក in ឯនឹងចូលបងប្អូនអរគ្នានេះអូខេដាក់បែបហ្នឹងដាក់យ៉ាងលឿនតិចមកនេះបើសិននីតិបងប្អូនអរគ្នាដាក់កាន់តែតិចគឺវាកាន់តែលឿនបងប្អូននេះបើដាក់នីតិកាន់តែច្រើនបានន័យថាវាកាន់តែយឺតចឹងណាបងប្អូននេះគឺយ៉ាងនេះនេះខ្ញុំបន្តយូរប៉ុណ្នេះតោះមកអោបបងប្អូននេះអោបចាញ់ខៅវិញយើងដាក់ដូចគ្នាមកនេះយើងទទួលបាន animation នេះបងប្អូនអញ្ចឹងកន្លែងនេះយើងកាត់ចោលមកព្រោះយើងព្រមចូលអញ្ចឹងណាបងប្អូនអរគ្នានេះគឺជា style animation របស់ខ្ញុំហ្នឹងហើយបន្ទាប់មកយើងធ្វើការសៀវវាមកបងប្អូនអរគ្នាអញ្ចឹងចំពោះខ្ញុំយក1080ខ្ញុំសៀវនៅលើត្រៃ C បងប្អូនអរគ្នា
បងប្អូនអ្នកនេះខ្ញុំ save នៅក្នុង desktop អញ្ចឹងយើងធ្វើការ export វាមកអូខេហើយបងប្អូននេះបន្តមកយើងធ្វើការ cancel ចោលអូខេឥឡូវខ្ញុំទៅយកវីដេអូថ្មីមួយមកដាក់នេះគាត់ឧទាហរណ៍ឲ្យបងប្អូនអ្នកនេះបានមើលអញ្ចឹងចុចពី import បន្តមកខ្ញុំទៅ try e ឃើញយកវីដេអូនេះមកដាក់មួយโอเคจุดบูตแล้วเบี้ยมานี่บางคนนี่ยมต้องปัดสำเร็จต่อมายมจะย่อรูปในเมสันไหนยมเอ็กซ์พอร์ตมันยังจีวีดอว์นุ่มบางคนนี่นี่บางคนเห็นจังยมถูกเก่าแผ่นมาตอนนี้ถูกเก่ารวมเวียนติกโอเคบางคนนี่បន្តមកបងប្អូនដល់គ្នាធ្វើការ remove green screen នឹងចោលបងប្អូនដល់គ្នាយក cut out នេះបន្តមកកន្លែងនេះយក chroma key អូខេបន្តមកបងប្អូនដល់គ្នាចុចនៅលើខ្មៅដៃហ្នឹងយកមកដាក់នៅលើនេះមកគឺវាកាត់ទៅបងប្អូនហ្នឹងអញ្ចឹងយើងអាចដាក់អញ្ចឹងយើងអាច play មើលមកបើថាវាអត់សស្អាតយើងអាច spray បានទៀតអញ្ចឹងណាអូខេបងប្អូនគ្នាដាក់ប៉ុណ្ណឹងអូខេបន្តមកខ្ញុំនេះបងប្អូនយើងសែងតែយើងដាក់ខ្លួនឯងទៅយើងចង់ដាក់កណ្ដាលក៏បានយើងដាក់គៀនចេះក៏បានឬក៏ដាក់ពីលើឬក៏កន្លែងខាងឆ្វេងនេះក៏បានដែរអូខេបើជាទូទៅខ្ញុំដាក់នៅកណ្ដាលមើលទៅវាសមជាងយ៉ាងណាយើងដាក់មិនបាច់ធំពេកទេបងប្អូននេះយើងអាចប្រៀបប្រមាណតាមចិត្តយ៉ាងណាអូខេបន្ទាប់មកយើង copy មួយទៀតមកយើង control V មកយើងចង់បានដាក់ប៉ុន្មានក៏បានដែរចង់វាអស់មួយវាចូលមួយបងប្អូនអរគ្នាអរគុណបងប្អូនអញ្ចឹងវីដេអូអូខេអ្នកទាំងអស់នេះអញ្ចឹងការធ្វើរូប Subscribe ជាលក្ខណៈ animation គឺមានតែប៉ុណ្្នឹងទេបងប្អូនហើយសង្ឃឹមថាវីដេអូនេះគឺជាចំណេះដឹងថ្មីដល់បងប្អូនទាំងអស់គ្នាហ្នឹងហើយហើយកុំភ្លេចជួយ Subscribe YouTube Channel ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ